số xe nó liền anh video mình nhắm mìnhធ្វើការសាកល្បង drone មក Fish 2 យើងមកតេស្តកាមេរ៉ាវាហើយនឹងតេស្តចម្ងាយវាតើវាអាចហៅបានចម្ងាយប៉ុន្មានម៉ែត្រនៅតំបន់នេះចឹងណាហើយយើងបើកភ្លើងវាហើយបើក remote ដល់ទៀតយើងភ្ជាប់ Wi-Fi ជាមួយនឹងទូរស័ព្ទភ្ជាប់ Wi-Fi ជាមួយទូរស័ព្ទសិនដើម្បីមើលរូបភាពពី drone មកទូរស័ព្ទចឹងកាលណាយើងបើក drone ហើយបើក remote មកវាមាន Wi-Fi មកចេញពី drone តែម្ដងឈ្មោះ ground 29 9E77 ចឹងយើងភ្ជាប់ Wi-Fi នឹងមកចុះហើយយើងបើកកម្មវិធីមួយដែលមានឈ្មោះថា Fly 2បើកកម្មវិធី Fly 2នឹងមកអានេះវាលោតប្រាប់ថាភ្ជាប់បានសម្រាប់យើងចុច Start Fly ចេញមកតែម្ដងកន្លែងនេះវាចាប់បាន satellite បានដល់ទៅ 13 កាំហ្នឹងហើយឥឡូវដោយសារកន្លែងនេះយកដែរហោះអញ្ចឹងខ្ញុំព្យាយាមធ្វើបង្វិលត្រីវិស័យអានេះខ្ញុំ horizontal calibration វានេះខ្ញុំធ្វើបង្វិលត្រីវិស័យមួយសិនឥឡូវបន្ទាប់ពីយើងធ្វើ compact calibration ហើយយើងអាចហោះបានតែម្ដងអញ្ចឹងយើងចុចប៊ូតុងនេះមួយdrone នឹងធ្វើស្លាប់ហើយហោះឡើងម្ដងចាំវាហោះនឹងល្អមែនទេពេលដែលវាហោះនៅក្នុង GPS អត់ GPS ក៏វានឹងដែរវាប្រើកាមេរ៉ាខាងក្រោមដើម្បីរក្សាលំនឹង